សួស្តីអ្នកទាំងអស់គ្នានេះនៅក្នុងថ្ងៃហ្នឹងខ្ញុំទិញបានត្រីឆ្ដោរមួយឡើងធំល្អខ្លាំងមែនទែនហ្មងណាខ្ញុំយកត្រីឆ្ដោរហ្នឹងមកខជាមួយនឹងប៉េងប៉ោះនេះខ្ញុំមានប៉េងប៉ោះចំនួន1កញ្ច្រែងបន្តមកទៀតគ្រឿងរបស់ខ្ញុំមានជាមួយនឹងស្លឹកខ្ទឹមរំដេងហើយនិងខ្ទឹមសតោះឥឡូវហ្នឹងចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ដើមលាងត្រីនេះវាស្អាតសិននេះខ្ញុំប្រើអំបិលដើម្បីលាងសម្អាតត្រីហ្នឹងណាអូយត្រីរបស់យើងឡើងល្អខ្លាំងមែនតើហ្មងណានេះតោះមកទៀតខ្ញុំចាប់ផ្ដើមចាំបាញ់ប៉ោះនេះតោះមកទៀតខ្ញុំចាប់ផ្ដើមកាត់ត្រីជាកង់អូយឡើងល្អខ្លាំងមែនតើហ្មងណានេះឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ខត្រីដំបូងឡើយខ្ញុំដាក់ស្ករក្រហមចូលនេះឥឡូវនេះស្កររបស់យើងឡើងជើងក្រងហើយខ្ញុំដាក់ខ្ទឹមសជាមួយនឹងរំដេងចូលនេះឥឡូវនេះខ្ទឹមសនិងរំដេងយើងឡើងក្លិនឈ្ងុយហើយខ្ញុំចាត់ទឹកត្រីចូលបន្តមកទៀតខ្ញុំដាក់ប៉េងប៉ោះចូល Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
sao súp ní tỏ một tiết nhâm chập đam đã tray chố ní tỏ một tiết nhâm đã phật tâm đi chố lăng là mồm ngay á lời ní nhâm cho đào đu vô tập lúa ní tao mà nhâm tham cho mỗi năm mà rình tí ôi lần tuần nấu mình tên món á khô bao nhiêu á ní trai khô bao nhiêu rồi hài ta hạ lại nó phơi cho mỗi nhâm từng óc ní á ôi khăn với lần chui mau món á này nhanh không mình tên phải thấy với lòng ăn xem mình tên món á ok nè tặng ở kia cho vô cả tập nan test na video rồi nhầm bye bye